អំពីថាថាពៈការដឹងតិចដឹងក្តៅសេចក្តីសុខទុក្ខយ៉ាងម៉េចយ៉ាងម៉េចចេះធ្វើដំណើរចេញទៅបើយើងនៅក្នុងហ្នឹងយើងកើតទុក្ខអញ្ចឹងយើងធ្វើដំណើរចេញវកហាត់ទូមានចិត្តត្រង់ហ្នឹងរឿយរឿយយាយយកនឹងបានពណ៌នៅសេចក្តីស្ងប់ហើយនឹងបាននឹងឃើញនៅសេចក្តីស្ងប់ដែលយើងផុតអំពីលោកនេះផុតអត់មានអត់មានភ័យអត់មានបារម្ភត្រូវតញ្ហាអីផ្សេងផ្សេងព្រោះវាអត់មាននៅក្នុងលោកនេះពិតមែនណាយើងពិតមែនដែលយើងអាចចេញផុតអំពីលោកនេះបានតាមរយៈការមិនហួងហែងតាមរយៈការមិនប្រកាន់ជាសេចក្តីសុខណាស់តែព្រះអរិយបុគ្គលលោកបានពណ៌ត្រូវនោះយើងធ្វើដំណើរតាមនឹងតាមរយៈសេចក្តីព្យាយាមគាត់អាចធ្វើភ្លាមបានភ្លាមទេណាគឺមានសេចក្តីព្យាយាមនឹងជាបាទដើម្បីនឹងធ្វើដំណើរទៅដល់សេចក្តីសុខស្ងប់ពិតប្រាកដនឹងតាក់ទងទៅនៅក្នុងរឿងព្យាយាមនេះព្រះសម្មាសម្ពុទ្ធព្រះអង្គណាត្រង់សំដែងនៅបជាដកអំពីសេចក្តីព្យាយាមនៅក្នុងខតកនិកាយជាដកក្នុងឯកាតសមភិកក្នុងបេដកលេខ62ព្រះអង្គសំដែងអំពីការដែលព្រះអង្គនៅជាព្រះជនុដែលមានសេចក្តីជាជាមពិខុទាំងឡាយសន្តានាគ្នាអំពីសេចក្តីជាជាមរបស់ព្រះសម្មាសម្ពុទ្ធការដែលព្រះអង្គជាជាមហើយចេញសាងអភិនេស្ក្រមលះបង់នៅសម្បត្តិហើយមកបួសនេះគឺជាការអស្ចារ្យព្រះសម្មាសម្ពុទ្ធសាស្តាព្រះអង្គជ្រាបក្នុងសេចក្តីនឹងក៏សាក់សួរវិខោថាអ្នកទាំងឡាយសន្តានាគ្នារឿងអីវិខោទាំងឡាយក៏ទូលប្រាប់ព្រះអង្គបានព្រះអង្គត្រាស់ថាសេចក្តីជាយាមការមកបពជាសាងអតិរិសត្រមនេះមិនមែនតែក្នុងជាតិនេះទេសម្បីការកម្ដងទៅទៅថាគុតបានកើតជាជំនក់រាជាពលៀងបាទជំនក់ហ្នឹងក៏ធ្លាប់បំពេញយ៉ាងនេះដែរព្រះអង្គក៏គង់នៅស្ងៀមវិខទាំងឡាយអរតនីព្រះអង្គដែរនៃវិខទាំងឡាយការដែលកម្ដងទៅរាជាត្រង់ព្រនាមមហាជំនក់ព្រះបាទមហាជនកក្រុងរាជសម្បត្តិនៅនឹងក្រុងមិថិលានៅក្នុងដែនមិទេហៈព្រះជាមានព្រះរាជបុត្រ2ព្រះអង្គទី1នោះគឺឧបរដ្ឋអរដ្ឋជនកមួយអរដ្ឋជនកមួយនិង
តោលក្ខណៈមួយពីព្រះអង្គរាជបុត្រទាំងពីរអង្គនឹងហើយបានតែងតាំងនៅព្រះរាជបុត្រច្បងព្រះនាមអរថៈជនុដឹងជាឧបរាជហើយបានតែងតាំងនៅព្រះរាជបុត្រប្អូននោះជាសេនាបតីក្រោយមកព្រះរាជាមហាជនុក៏បានសោយទីវង្គតទៅហើយត្រូវព្រះរាជបុត្របងនោះព្រះនាមអរថៈជនុហ្នឹងក៏ឡើងគ្រងរាជហើយក៏បានប្រគល់តំណែងជាឧបរាជដល់ប្អូនមោះតោលៈជនុរស់នៅយូរបន្តិចមកមានប្រោហិតម្នាក់នោះគេទៅញុះញង់ថាព្រះរាជព្រះបោលៈជនុដែលជាព្រះឧបរាជហ្នឹងមានបំណងដណ្ដើមរាជហើយដណ្ដើមរាជហើយទៅញុះញង់ព្រះរាជាដែលជាបងនោះអរហន្តមិនទាន់ជាជឿអីទេព្រោះគិតថាប្អូនឯងប៉ុន្តែដោយការញុះញង់អំពីអ្នកដតីយូរយូរទៅវាកើតរឿងមិនទុកចិត្តកើតរឿងមិនទុកចិត្តរហូតដល់ថាឲ្យគេទៅចាប់ប្អូនយកទៅដាក់គុកយកទៅដាក់ក្នុងគុកទៅហើយឧបរាជប្អូននោះបើលក្ខណៈនឹងក៏ជាប់ច្រវាក់ជាប់ខ្នោះនៅក្នុងគុកនឹងហើយបើលក្ខណៈមិនដែលគិតដើម្បីនឹងចង់ដណ្ដើមរាជអំពីម្ចាស់បងទេដល់តែគេចាប់យកទៅដាក់ក្នុងមន្ទីរឃុំឃាំងអញ្ចឹងទៅក៏កើតចិត្តសច្ចាធិដ្ឋានថាប្រសិនបើខ្ញុំនឹងមានចិត្តដើម្បីនឹងចង់ដណ្ដើមរាជអំពីបងមែនសូមឲ្យខ្នោះសូមឲ្យច្រវាក់នឹងកុំឲ្យរបូតអំពីដៃអំពីជើងរបស់ខ្ញុំឡើយប៉ុន្តែបើខ្ញុំមិនមានចិត្តទេសូមឲ្យចំណងទាំងអស់នឹងរបូតចេញទៅដោយការថិតថានយ៉ាងនឹងដល់តែប្រកាសនៅសច្ចវាចាយ៉ាងនេះទៅចំណងទាំងឡាយក៏របូតចេញទៅទ្វារគុកនឹងក៏របើកឲ្យតោលៈជនុនឹងធ្វើដំណើរចេញទៅគេចចេញអំពីព្រះនគរធ្វើដំណើរឆ្ងាយទៅរហូតដល់បច្ចាំជនបទរហូតដល់បច្ចាំជនបទឆ្ងាយហើយទៅនៅទីនោះវាមានតែស្ងាត់អីគេស្គាល់ព្រះរាជបុត្រតោលៈជនុអញ្ចឹងទៅមហាជននៅជនបទនោះក៏នាំគ្នាស្រឡាញ់រាប់អានតោលៈជនុនឹងច្រើនឡើងច្រើនឡើងរហូតដល់តែមានភីគ្នាច្រើនឡើងមានចិត្តចង់ដណ្ដើមមែនពីមុនមិនមានចិត្តទេឥឡូវហ្នឹងមានចិត្តចង់ដណ្ដើមរាជអំពីម្ចាស់បង
នឹកឃើញអន់ចិត្តពីខ្លួនឯងពីមុនអត់មានចិត្តអីសោះណាហើយតាមការញុះញង់របស់គេសុខចិត្តចាប់ឯងដាក់គុកអញ្ចឹងកើតចិត្តចង់ដណ្ដើមរីកមែនតើប្រមូលអស់ពួកមហាជនផ្សេងៗតាមស្រុកតាមនិគមនឹងច្រើនមានតបសម្បើមណានៃប្រកាសសង្គ្រាមជាមួយនឹងបងថាបើមិនបកុលនៅរាជមកឲ្យទៅគឺច្បាំងណាគឺច្បាំងហើយក្នុងការនោះរាជាអរថៈជនុនឹងដឹងថាកម្លាំងខ្លួនឯងមិនអាចទប់ទល់ជាមួយនឹងប្អូនបានទេព្រោះប្អូនបានកែងតបនឹងសម្បើមឡោមព័ទ្ធព្រះនគរហើយអញ្ចឹងក៏បានប្រាប់ដល់ពលាងទេវីដែលជាអគ្គមហេសីនឹងត្រៀមខ្លួនត្រៀមបកាយបើថាមានបញ្ហាអីយ៉ាងណាយ៉ាងណាភៀសបកាយរត់ទៅភៀសបកាយចេញទៅក្នុងកាលនោះពលាងទេវីនឹងមានផ្ទៃពោះមានការតាំងកធំដែរហើយចាស់កដែរហើយហើយសត្វដែលក្នុងផ្ទៃរបស់នាងនឹងគឺជាព្រះបរមពោធិសត្វក្នុងផ្ទៃនឹងអរថជនុំទៅធ្វើចម្បាំងមានបានជោគជ័យណាត្រូវទួបរបស់ប្អូននោះគឺបោលៈជនុនឹងក៏វាយសន្ធប់មកសម្លាប់រាជាទៅធ្វើគុតរាជាទៅអាកមហាសីជ្រាបដំណឹងបណ្ដឹងមិនអាចនៅបានយកសម្ពុតចាស់ចាស់សម្ពុតចាស់ចាស់ហ្នឹងយកមកស្លៀកហើយយកគ្រឿងសែមកមកលៀបខ្លួនទៅបបាក់បំបានកំអើគេដឹងកំអើគេស្គាល់ភិសបកាយចេញពីព្រះនគរហ្នឹងទៅទៅដល់ក្រៅព្រះនគរខ្លួនឯងមិនដឹងថាចង់ទៅឯណាបងដែរស្គាល់វានៅក្នុងនគររហូតឬដំណឹងមកថាមានស្រុកមួយឈ្មោះកាលចម្បាក់នគរនៅខាងជើងចាំចង់ទៅឯណឹងឯមិនដឹងនៅឯណាក្នុងការនោះប្រអិនណាប្រអិនដែលអំណាចនៃបុណ្យបារមីរបស់ព្រះបរមពោធិសត្វក្តៅអាសនៈប្រអិនប្រអិនក៏ចុះមកនិមិត្តធ្វើជាអ្នកបរទេសជាអ្នកបរទេសហើយមកបរទេសមកសួរណែអ្នកម៉ែម្ចាស់អញ្ជើញទៅណាណែហើយមានតណាចង់ទៅកាលចម្បាក់នគរទេថាអញ្ចឹងព្រះនាងទេវីកំពុងតែចង់ទៅឯនឹងផងឬថាអញ្ចឹងតែខ្ញុំទៅជាមួយអ្នកដែរអញ្ចឹងអញ្ជើញឡើងមកខ្ញុំជូនទៅតែទេអ្នកអំបាច់ជូនទៅទេប្រទេសរបស់អ្នករលាក់ណាស់ខ្ញុំមិនអាចឡើងប្រទេសរបស់អ្នកបានទេព្រោះកររបស់ខ្ញុំចាស់ហើយចឹងអ្នកជួយដាក់អីវ៉ាន់របស់ខ្ញុំទៅចាំខ្ញុំដើរតាមប្រទេសហ្នឹង
ប្រអិនដែលនិមិត្តហ្នឹងថាប្រទេសខ្ញុំមិនមែនដូចប្រទេសគេទេអញ្ជើញឡើងមកអ្នកកំព្រួយបារម្ភចំពោះគាត់ក្នុងផ្ទៃឡើយព្រះនាងក៏ទុកចិត្តទុកប្រទេសបំរុងឈានឡើងលើរដ្ឋលើប្រទេសរបស់ប្រអិនហ្នឹងសត្វដីហ្នឹងវាប៉ោងឡើងលើផុសឡើងលើទៅមិនឲ្យព្រះនាងហ្នឹងលំបាកឡើងទេជាប់ដីហ្នឹងហើយឡើងទៅប្រទេសហើយប្រអិនថាបើប្រម៉ែចង់ទទួលសោយអីទទួលទានអីអញ្ជើញណាអាហារក្នុងប្រទេសខ្ញុំមានទឹកមានផ្លែឈើសពគ្រប់ពលាងក៏បានសោយទៅសោយទៅលំលក់ណាលំលក់ទុំលំលក់នៅលើប្រទេសហ្នឹងហើយសម្ផស្សប្រទេសរបស់ព្រះអង្គមានទៅរលាក់អីដូចជាសម្ផស្សរបស់ទឹកលក់ប្រទេសហ្នឹងញាក់ឡើងបាន30យោជន៍ព្រោះអំពីក្រុងមិទិលាទៅកាលចម្បាក់នគរហ្នឹងប្រមាណជា60យោជន៍ហើយទៅធ្វើដំណើរ2 3ថ្ងៃតាមធម្មតាហើយនេះសត្វដល់ថ្ងៃត្រង់បានពាក់កណ្ដាលបានស្ដាស់ពលាងញាក់ឡើងដល់ណាហើយហើយដល់ពាក់កណ្ដាលផ្លូវហើយពលាងចុះស្រង់ទឹកចឹងក៏ចុះទៅស្រង់ទឹកស្រង់អីសម្អាតកាយហើយធ្វើដំណើរតទៅទៀតទៅទានអាហារអីហើយធ្វើដំណើរតទៀតល្ងាចឡើងទៅដល់កាលចម្បាក់នគរពលាងលក់ទៀតផ្ទុំលក់ទៀតបានដាស់ទៅដល់ណាហើយដល់កាលចម្បាក់នគរហើយទីអ្នកឯងក៏ហក់ខ្ញុំដឹងអានតែខ្ញុំមិនស្គាល់តែទេនឹងហើយកាលចម្បាក់នគរហើយចុះលឿនម៉េះគាត់ដើរតាមដឹងមកកាលចម្បាក់នគរហ្នឹង60យោជន៍ណាពីមិទិលាមកហើយឥឡូវមិនក៏មិនល្ងាចនឹងមកដល់ធៀមតែទេខ្ញុំស្គាល់ផ្លូវកាត់ខ្ញុំស្គាល់ផ្លូវត្រង់អញ្ចឹងពិតសុំពលាងចុះត្រង់ដឹងចុះដល់គោលដៅហើយហ្នឹងក៏ចុះមកអរគុណដល់អ្នកបរទេសហ្នឹងមិនដឹងថាជាប្រអិនអីទេហ្នឹងហើយក៏ទៅសម្រាប់នៅនឹងសាលាសំណាក់មួយប្រអិនក៏បាត់ខ្លួនបាត់ទៅឈឹងទៅក្នុងការនោះអាចារ្យតិសាបាមកដែលជាគ្រូនៃសិស្សទាំងឡាយហ្នឹងធ្វើដំណើរមកក្រៅអំពីនគរមកជាមួយនឹងកូនសិស្សមកឃើញពលាងទេវីនឹងឃើញមានចិត្តឆ្លាញ់ដូចជាប្អូនស្រីឃើញទៅទៅសួរសាក់សួរទៅសាក់សួរទៅដឹងរឿងដាក់ដឹងរឿងទៅថាសូមពលាងកុំបារម្ភឡើយខ្ញុំជាបងរបស់ពលាងសូមពលាងកុំព្រួយបតីឡើយសូមនៅជាសັບចាស់គេទាំងឡាយនឹងសម្គាល់ពលាងថាជាប្អូនរបស់ខ្ញុំឲ្យពួកសិស្សហ្នឹងនាំពលាងទៅសម្រាប់ប្រាប់ថានេះជាប្អូនស្រីរបស់យើងបែកគ្នាយូរហើយណាបែកគ្នាយូរហើយនាំទៅសម្រាប់នៅក្នុងផ្ទះរបស់ខ្ញុំដល់ហ្នឹងប្រាប់អ្នកផ្ទះប្រាប់អីអត់ឲ្យគេដឹងឯណាហើយ
ាប្អូនស្រីបែកយូរហើយហើយក៏រស់នៅទីនោះមួយរយៈទៅព្រះបរមពោធិសត្វក៏ប្រសូតមកណាប្រសូតមានពណ៌សម្បល់ដូចមាសពណ៌សម្បល់ដូចផ្កាបទុំផ្កាឈូកចឹងស្អាតហើយគេឲ្យដាក់ឈ្មោះថាម៉េចថាដាក់ដូចជាចិតាទៅចិតាគនាមជនក់ចឹងដាក់ជនក់ដែរទៅព្រះមហាជនក់ដែរទៅដឹងក្រោយមកចេះរត់ចេះដើរទៅលេងជាមួយនឹងក្មេងៗនៅក្នុងភូមិក្នុងស្រុកហ្នឹងលេងចុះលេងឡើងគេស្ដីឲ្យកូនអត់អើខំគេជេរកូនអត់អើនេះអ្នកឯងថាខ្ញុំអត់អើមិនតែអ្នកឯងអត់អើជឿទៅសួរម៉ែអ្នកឯងទៅនៅហួងទៅសួរម៉ែម៉ែឯណាឪពុករបស់ខ្ញុំម៉ែនឹងចង់ទៅហកកូនថាគ្រូអាចារ្យទីសាប៉ាម៉ោកហ្នឹងជាឪរបស់ខ្លួនឯងណាក៏ហកកូនឯណោះស្អែកឡើងទៅលេងទៀតណ៎ណាថាយើងអត់ទៅឪរបស់យើងគ្រូអាចារ្យទីសាប៉ាម៉ោកម៉េះប្រាប់គេអញ្ចឹងពួកក្មេងៗវាដឹងអូអ្នកឯងដឹងខុសហើយគេក៏ហកអ្នកឯងទេអាចារ្យទីសាប៉ាម៉ោកណាជាឪរបស់អ្នកឯងសង្ស័យមែនតែនមកសួរម៉ែម៉ែប្រាប់រឿងរ៉ាវទាំងអស់ឲ្យកូននឹងបានដឹងកូននឹងក៏ស្ងប់ចិត្តទៅក្រោយមកបច្ចុប្បន្នបាន16ឆ្នាំ16ឆ្នាំគិតចង់ទៅដណ្ដើមរាជចង់ទៅដណ្ដើមរាជរបស់បិតានឹងមកវិញចង់ទៅសួរសុភមេត្តាមេត្តាតែយើងមានទ្រព្យសម្បត្តិខ្លះទេដើម្បីនឹងបត់ធ្វើការដណ្ដើមរាជមកវិញថាយើងមានកែវមណីកែវមកដាទ្រព្យសម្បត្តិល្មមសំកងប្រាប្រាស់ទៅថាទេខ្ញុំមិនត្រូវការអីទាំងអស់ទេខ្ញុំត្រូវការធ្វើចំនួនសិនចង់ធ្វើចំនួនក៏ឯងទៅធ្វើចំនួនយ៉ាងណាថាចង់មកស្រុកខ្មែរចង់មកសុវណ្ណភូមិកាលហ្នឹងសុវណ្ណភូមិចង់មករកចំនួននៅសុវណ្ណភូមិនឹងស្មៃពីដើមមកតនគរសុវណ្ណភូមិនឹងឯងជីសំពើមកហើយបានពមៀតដែរទេកូនការធ្វើដំណើរទៅក្នុងទឹកងាយក្នុងជួបនៅគ្រោះថ្នាក់ណាស់ព្រោះសមុទ្រជ្រៅហើយធំធេងណាស់ងាយយកធ្វើណាដឹងហើយស្រុកខ្មែរទៅឌីហ្នឹងឆ្លងសមុទ្រឆ្ងាយដែរតើជិះយន្តហោះម៉ោង2ម៉ោងហ្នឹងมันឆ្លងផុតណាយត់ញោមធ្វើដំណើរម៉ែអត់បានសឹងទេឡើងមើលសមុទ្រណាឃើញនៅលើសមុទ្ររហូតមើលទៅឆ្ងាយអញ្ចឹងហើយសំពៅតែឆ្ងាយយូរណាស់ណាមកធ្វើដំណើរយ៉ាងមកដល់សវណ្ណភូមិដឹងពមេដាខត់យ៉ាងម៉េចក៏មិនឈ្នះថ្លែងអង្គពមេដាបតិសិនធ្វើដំណើរជាមួយគេមកហ្នឹងហើយក្នុងថ្ងៃដែរខ្លួនឯងចុះសំពើហ្នឹងពរាជា
ព្រះជាបាទប៉ាលជំនួសនឹងបញ្ឈួនណាបញ្ឈួនខ្លាំងណាដល់បញ្ឈួនខ្លាំងក្នុងកាលនោះថ្ងៃដំណើរគ្នានឹងថ្ងៃព្រះបរមពុទ្ធសាសចុះសំពៅពេលព្រះបរមពុទ្ធសាសធ្វើដំណើរតាមសំពៅអស់7ថ្ងៃថាប្រជួបខ្ជុះជួបខ្យល់បក់បក់សំពៅនឹងក៏បែកទៅពួកអ្នកសំពៅពួកអ្នកចំនួនទាំងឡាយដែលធ្វើដំណើរតាមសំពៅនឹងក៏មានសេចក្តីតក់ស្លុតភ័យខ្លាចចំពោះសេចក្តីស្លាប់ក៏ស្រែកយំពេញតណ្ដឹងអត់គិតរកទីពឹងទេបងទេវតាឬក៏អរុគរៈអ្នកតាណាណានឹងបែកបន់ទៅហើយដើម្បីឲ្យខ្លួនឯងនឹងរួចផុតអំពីសេចក្តីស្លាប់ចិនឯឯព្រះបរមពុទ្ធសាសអត់គិតអញ្ចឹងទៅយកកណាត់មកទៅជាលក់ប្រេងហើយរុំចងឲ្យណែនខ្លួនប្រាណរបស់ព្រះអង្គឡើងទៅចុងក្តោងអង្គពួរកលែកមើលមកក្រោមឃើញត្រីឃើញអីកំពុងតែបរិភោគកំពុងតែស៊ីនៅអ្នកសំពៅនឹងស្លាប់ក្ហមឈាមនឹងក្ហមពេញទាំងក្បែរសំពៅនឹងតែប្រងពុស័តបានក្តាមួយហក់វឹងទៅដោយកម្លាំងរបស់ព្រះអង្គងាយផុតអំពីអ្នកដែលលិចទឹកនឹងផុតទៅព្រះអង្គជីយាមហែលទឹកហែលរហូត7ថ្ងៃក្នុងថ្ងៃដែលព្រះបរមពុទ្ធសាសនឹងធ្លាយសំពៅនឹងថ្ងៃហ្នឹងព្រះរាជាព្រះបាទប៉ោលជនុដែលជាម្ចាស់ពូនោះម្ចាស់មីនោះប្រសើរទីបង្គត់ថ្ងៃហ្នឹងដែរអញ្ចឹងព្រះបរមពុទ្ធសាសនឹងហែលទឹក7ថ្ងៃណាហើយទឹកនៅនឹងដល់សេចក្តីព្យាយាមដល់សេចក្តីព្យាយាមដល់ក្រៃលែងណាស់នៅតាមធម្មតាមនុស្សយើងដែលឃើញកោះឃើញត្រាវយ៉ាងហ្នឹងអស់ដៃអស់ជើងស្លាប់បាត់ហើយប៉ុន្តែនេះព្រះបរមពុទ្ធសាសន៍មានសេចក្តីព្យាយាមមិនលះបង់នៅសេចក្តីព្យាយាមក្នុងថ្ងៃឧបោសថបានខ្ពួរមាត់នឹងទឹកបើទឹកប្រៃហ្នឹងហើយអធិដ្ឋានបោសុតទៀតណាមិនលះបង់អបោសុតទេហើយអត់អាហារ7ថ្ងៃទៀតដល់សេចក្តីជាជាក្នុងកាលនោះទេពធីតាឈ្មោះមនីមេខលាទេពធីតាហ្នឹងត្រូវទេវតាមានសក្ដិធំហ្នឹងឲ្យមកមើលណាមកមើលមកថែទាំចំពោះសត្វណាដែលមានគុណធម៌មនុស្សណាដែលមានគុណធម៌ដូចជាការដឹងគុណឪពុកម្ដាយមនុស្សល្អគឺមិនត្រូវឲ្យស្លាប់នៅក្នុងសមុទ្រហ្នឹងទេទេវតាហ្នឹងត្រូវយាមកន្លែងហ្នឹងឯងហើយ7ថ្ងៃអត់បានមើលសមុទ្រកន្លែងទៅប្រជុំទេវតាមានកិច្ចត្រូវរវល់ប្រជុំផងអីផងអស់7ថ្ងៃហើយបានពិចារណាទៅដឹងរឿងថាព្រះបរមពុទ្ធសាសន៍កំពុងតែហែលនៅក្នុងទឹកអស់7ថ្ងៃហើយហោះវឹងមកណាវឹងមកឃើញព្រះបរមពុទ្ធសាសន៍កំពុងតែហែលទឹកអញ្ចឹងមិនទាន់សួរភ្លាមិនទាន់ស្រង់ភ្លាមិនសួរសិនចាំដឹង
មើលអ្នកដឹងចេះធម៌អត់បានសួរថាណាបុគ្គលណានេះហើយបុគ្គលណានេះការមិនឃើញត្រើយក៏ព្យាយាមហើក្នុងកណ្ដាលសមុទ្រអ្នកដឹងនៅអំណាចនៃប្រយោជន៍ដោយម្ដេចក៏បានព្យាយាមដល់ក្រៃពេកម្លេះហ្នឹងអ្នកណានេះសួរអញ្ចឹងអ្នកណាហ្នឹងហើក្នុងកណ្ដាលសមុទ្រអត់មានឃើញកោះឃើញត្រើយអញ្ចឹងហើយអ្នកឯងឃើញសេចក្ដីព្យាយាមយ៉ាងម៉េចបានខំប្រឹងហើក្នុងកណ្ដាលសមុទ្រអីក៏សម្បើម្លេះសួរៀបត្រង់ថាឲ្យផងបានព្រះបរមពោធិសត្វដឹងថានេះមិនមែនជាមនុស្សទេមិនមែនជាមិត្តសម្លាញ់យើងទេព្រោះយើងហែលមក7ថ្ងៃមានណាហែលមកជាមួយអញ្ចឹងប្រកាសជាទេវតាហើយក៏បានពោលតបចំពោះទេវតាថាមនីលទេវតាខ្ញុំពិចារណានៅវត្តនៃសត្វលោកនិងអានិសង្ឃនៃសេចក្តីព្យាយាមព្រោះហេតុដូច្នោះខ្ញុំសំបីមិនឃើញត្រើយក៏នៅតែព្យាយាមក្នុងកណ្ដាលសមុទ្របានប្រាប់អំពីអានិសង្ឃនៃសេចក្តីព្យាយាមដែលសត្វលោកក៏បីពិចារណាអំពីសេចក្តីព្យាយាមនេះមានប្រយោជន៍យ៉ាងណាយ៉ាងណាព្រោះហេតុនោះបានជាខ្ញុំមានសេចក្តីព្យាយាមហើយនៅក្នុងកណ្ដាលសមុទ្រទោះបីមិនបានឃើញត្រើយក៏ដោយបានពលានមេខលាក៏បានតបទៅទៀតថាអ្នកមិនឃើញត្រើយនៅសមុទ្រដ៏ជ្រៅប្រមាណមិនបានការព្យាយាមតាមកម្លាំងរបស់បរោះរបស់អ្នកនេះជាការព្យាយាមសោះសូន្យទេអ្នកមិនដល់ត្រើយទេមុខតែនឹងស្លាប់ហើយព្យាយាមមិនមិនបើសមុទ្រធំល្វឹងល្វើយ៉ាងហ្នឹងជ្រៅក៏ជ្រៅឆ្ងាយក៏ឆ្ងាយសកាព្យាយាមរបស់បរោះពីការព្យាយាមសោះសូន្យទេអត់សង្ឃឹមទេអ្នកឯងមិនព្យាយាមទេព្រោះសំបីតែព្យាយាមយ៉ាងម៉េចក៏មិនដល់ត្រើយដែរអ្នកមុខតែនឹងស្លាប់ហើយតបចំពោះព្រះបរមពុទ្ធសាសនាព្រះបរមពុទ្ធសាសនាតបមកវិញជាធម៌មកវិញណាពលាងចង់ស្ដាប់ធម៌ដែរថាបុគ្គលធ្វើនៅកិច្ចរបស់បរោះទើបជាអ្នកមិនមានបំណុលក្នុងរវាងពួកញាតិពួកទេវតានិងពួកបិតាពួកព្រហ្មណាគឺអត់មានបំណុលទេការដែលមានសេចក្តីព្យាយាមទាំងមិនក្តៅក្រហាយក្នុងការជាខាងក្រោយដូចយើងបានព្យាយាមអ្វីមួយហើយទោះបីថាមិនសម្រេចក៏យើងមិនក្តៅក្រហាយដែរព្រោះយើងបានព្យាយាមយើងបានប្រឹងប្រែងណាដូចយើងព្យាយាមមើលជំងឺអញ្ចឹងជាបាជំងឺអញ្ចឹងបានព្យាយាមប្រឹងប្រែងជាបាដែរប៉ុន្តែវាមិនជាក៏យើងអស់ចិត្តព្រោះយើងបានប្រឹងប្រែងដែរបានព្យាយាមដែរម្យ៉ាងទៀតការចុចចម្ពាក់ដៃបំណុលទាំងឡាយក៏មិនមានព្រោះសេចក្តីព្យាយាមនឹងព្រះបរមពុទ្ធសាសនាតបទៅអញ្ចឹងម្នាងតបមកវិញទេវតាថាការងារណាមិនក៏បីសម្រាប់ដោយសេចក្តីព្យាយាមទេការងារនោះជារបស់អត្ថលមានសេចក្តីលំបាកជាកម្រៃសេចក្តីស្លាប់រមែងសម្រាប់ដោយបុគ្គលណាបុគ្គលនោះមានប្រយោជន៍ដោយម្ដេចដោយសេចក្តីព្យាយាមក្នុងការងារនោះវាអត់មានប្រយោជន៍ដែរការព្យាយាមនឹងបានប្រយោជន៍អី
ការងារណាដែលអត់បានសម្រេចណាដែលមិនក៏បីបានសម្រេចក្នុងការងារនោះដែលជារបស់អត់ផលមានសេចក្តីលំបាកមានសេចក្តីស្លាប់អញ្ចឹងការព្យាយាមនឹងអត់ប្រយោជន៍ទេបានតបទៅចំពោះព្រះបរមពុរិស័ទបានព្រះបរមពុរិស័ទនឹងតបមកវិញច្រើនហ្មងមនីលទេវតាបុគ្គលណាដឹងច្បាស់ថាការងារមិនគប្បីសម្រេចដោយពិតដោយហើយមិនរក្សាជីវិតរបស់ខ្លួនបុគ្គលនោះបើបន្តសេចក្តីព្យាយាមគង់ដឹងនៅផលនៃសេចក្តីខ្ជិលនោះមិនខានតែបើតែនឹងបន្តសេចក្តីព្យាយាមគង់ដឹងលទ្ធផលនៃការខ្ជិលហើយមនីលទេវតាបុគ្គលខ្លះក្នុងលោកនេះការឃើញនៅផលនៃសេចក្តីប្រាថ្នាហើយរមែងប្រកបនៅការងារទាំងឡាយការងារទាំងនោះសម្រេចខ្លះមិនសម្រេចខ្លះដឹងផលសម្រេចហើយព្យាយាមវាមិនដែលមិនសម្រេចខ្លះទេវាគង់តែសម្រេចខ្លះដែរមនីទេវតាក្រែងអ្នកបានឃើញផលនៃកម្មដ៏ជាក់ស្ដែងហើយដោយខ្លួនឯងហើយដែរហើយតើជនទាំងឡាយដតីលិចលង់ហើយខ្ញុំនៅឆ្លងទាំងបានឃើញនាងដែលឋិតនៅក្នុងទីចិត្តនៃខ្ញុំណាទេវតាឯងដឹងហើយតើអ្នកដែលមិនមានសេចក្តីព្យាយាមនោះស្លាប់អស់ហើយត្រូវសត្វទាំងឡាយបរិភោគអស់ហើយតែឥឡូវនេះដែលសេចក្តីព្យាយាមរបស់ខ្ញុំនេះយ៉ាងហោចណាស់ក៏ខ្ញុំបានជួបនាងដែរបានឃើញអ្នកដែលនៅក្បែរខ្ញុំដែរនេះជាសេចក្តីព្យាយាមរបស់ខ្ញុំខ្ញុំនោះនឹងព្យាយាមតាមសង្គួរដល់សេចក្តីអង្អាចនិងសង្គួរដល់កម្លាំងខ្ញុំកាលទៅដល់ត្រៃនៃសមុទ្រនឹងធ្វើនៅសេចក្តីព្យាយាមដែលបរិសុទ្ធបីធ្វើតាំងសច្ចាធដ្ឋានចំពោះសេចក្តីព្យាយាមនេះគឺជាការពិតសម្រាប់អ្នកដែលមានសេចក្តីព្យាយាមទោះបីយ៉ាងណាក៏អាចសម្រេចនៅផលប្រយោជន៍នោះតិចតួចដែរទោះបីមិនបានច្រើនក៏ដោយយើងអាចខ្លាំងខ្លែងទៅតាមកម្លាំងតាមពេលវេលាដ៏សមគួរនៅក្នុងការព្យាយាមនិងប្រកបដោយបញ្ញាទើបអាចសម្រេចនៅការងារនោះនឹងហើយព្រះនាងមេខលាទេពធីតាហ្នឹងនឹងពោលទៀតនៅថ្ងៃក្រោយប៉ុន្តែថ្ងៃហ្នឹងស្លេះហើយនឹងអានេះគឺជាសេចក្តីព្យាយាមរបស់ព្រះបរមពុទ្ធិស័កភាពអង្អាចរបស់ព្រះអង្គសូមអនុមោទនាទុក្ខបត្តាចនិនតង្ខាបយបត្តាចនិនអយាសោកបត្តាហំតសានពេបេបាអនិណោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអមសូមអនុមោទនាចាំបានទីនោះឯងត្រង់សំដែងខតិផ្លាធ្វើពុតជាក្រពើចាំអោវកា45
បំថយបំបានទូប្រយោគយោអំវែងឆ្នាំសមតុបញ្ញាកម្មតសំបត្តិទាំងភពទាំងនេះហើយនោះឲ្យលើកណាស់ទីឯងយ៉ាងនេះតាមតក្រៃបោកទុំប្រាក់គុណថ្លៃសោមនិមន្តប្រាំទេសាប្រងពងបរស័ក្តិដជាប់ខាត់ដល់មូហាអៃកានមានបញ្ញាប្រកបនេះទីគុណហនៅគលាប្រពតទីណារីកិរិយាអ្នកមាសាកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោព្រះអង្គជាព្រះអរហន្តដ៏ប្រសើរយថាទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយគណៈខ្ញុំបកានាសនមសកាថ្វាយបង្គំប្រជុំបីនៃបត្រៃរដ្ឋតេជរតនៈដោឧត្តមឧត្តមប្រសើរពងពុះលេះលោកដែលសេចក្តីគោរពកោតក្រែងដល់ក្រៃលែងសិនបសកាថ្វាយបង្គំចំពោះលំចាគ្រូព្រះមេត្តាបាឡោទំសឿតឬវិចារតិកាវត្តនគរតវ័នកុលតតឹងកណាគុំចាស់ប្រសងគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនមណ្ឌលចម្រើនពរញាតិញោមទាំងអស់គ្រប់គ្នានៅក្នុងថ្ងៃមួយកើតខែភទ្របទក្នុងឆ្នាំអសាញ់បញ្ញស័កពុទ្ធសករាជ2557នៅនៃប្រធានសាលាវត្តនៃគោតវ័នកុលតឹងវេលាម៉ោង3ទៅម៉ោង4ញាតិញោមបានជួបជុំគ្នាដើម្បីនឹងបំពេញនៅកុសលថ្នាក់ធម្មទាននិងការអប់រំចិត្តជាមួយគ្នានឹងការដែលកំពុងស្ដាប់នៅព្រះធម៌ក្នុងខណៈដែលញាតិញោមកំពុងតែស្ដាប់នៅព្រះធម៌ក៏អាចចម្រើនទៅដល់សតិប្បដ្ឋាននៅក្នុងខណៈនោះ
ដែលមិនចាំបាច់ត្រូវស្វែងរកទីកន្លែងនោះឡើយគឺនៅពេលណាដែលញាតិញោមមាននៅស្មារតីមាននៅសតិឆ្លឹកក្នុងខណៈដែលកំពុងបច្ចុប្បន្នប្រព្រឹត្តទៅក្នុងបច្ចុប្បន្នដែលជាគណៈឃើញគណៈឮជាដើមហ្នឹងមាននៃការតម្កល់សតិត្រឹមត្រូវល្អឃើញត្រឹមតែជាការប្រព្រឹត្តទៅនៃវិញ្ញាណត្រឹមតែជាការប្រព្រឹត្តទៅនៃវិថីចិត្តតែប៉ុណ្ណឹងនេះហើយគឺជាការដែលយើងចម្រើននៅសតិប្បដ្ឋានចម្រើននៅកុសលធម៌ចម្រើននៅចិត្តអាចមាននៅសមាធិចិត្តក្នុងគណៈកំពុងស្ដាប់ធម៌នឹងឯងមាននៅសតិតម្កល់នឹងល្អមាននៅសមាធិមាំទាំក្នុងគណៈកំពុងស្ដាប់នឹងដែលជាឱកាសដែលយើងបានមកក្នុងវេលារយៈពេល1ម៉ោង2ម៉ោងឬក៏1ថ្ងៃ2ថ្ងៃប្រព្រឹត្តទៅធម្មតាដោយមាននៅសតិមាននៅបញ្ញាដែលជាគ្រឿងឆ្លុះបញ្ចាំងឲ្យឃើញនៅការពិតណាឲ្យឃើញនៅហេតុពិតប្រកបមួយដែលសត្វលោកមិនបានដឹងមកសង្សារវត្តនឹងចាំក្នុងថ្ងៃនេះយើងនឹងបានបន្តទៅនៅក្នុងការបំពេញនៅកុសលធនៈធម្មទានណាជាទានដល់ប្រសើរហើយយើងបានសិក្សាប្រវត្តិរឿងរ៉ាវរបស់ព្រះបរមពោធិសត្វក្នុងកំណើតនីមួយនីមួយដែលមានការអប់រំសម្រាប់ពុទ្ធបរិស័ទនឹងហើយពុទ្ធបរិស័ទក៏អាចយកនៅពាក្យទូមានព្រៀមបដៅរបស់ព្រះបរមពោធិសត្វក្នុងកំណើតមួយមួយនឹងយកមកសិក្សាពិចារណាហើយបាននៅបញ្ញាបាននៅការសន្សំនៅបារមីនឹងញាតិញោមក៏បានស្ដាប់ច្រើនរឿងរបស់ព្រះបរមពោធិសត្វហើយរឿងនេះមិនមែនគ្រាន់តែស្ដាប់ទៅហីហីនោះទេមិនមែនគ្រាន់តែជាការស្ដាប់កំសាន្តចិត្តនោះឡើយតែជាការស្ដាប់ហើយនាំឲ្យមាននៅបញ្ញានាំឲ្យមាននៅសេចក្ដីស្ងប់នាំមកនៅសទ្ធានៅក្នុងការស្ដាប់នឹងឯងអញ្ចឹងញាតិញោមចំណាយពេលវេលាទៅនៅក្នុងព្រះសទ្ធម្មរបស់ព្រះសម្មាសម្ពុទ្ធនឹងពេលវេលានឹងអស់ទៅសូន្យទៅជាធម្មតាដូចដែរព្រះបរមពោធិសត្វជាទេមយៈព្រះអង្គបានសម្ដែងថាពេលវេលាមិនមែនទៅទទេទេ
ពេលវេលាអស់ទៅសូនទៅមិនមែនទៅទៅទេទេគឺនាំយកនៅជីវិតនាំយកនៅអាយុរបស់សត្វលោកនឹងទៅដែរអស់មួយម៉ោងទៅជីវិតនឹងអស់មួយម៉ោងទៅជាមួយនឹងពេលវេលាមួយថ្ងៃដែលអស់ទៅពេលវេលាអស់ទៅមួយថ្ងៃហ្នឹងបាននាំយកនៅអាយុជីវិតរបស់យើងនឹងអស់ទៅមួយថ្ងៃអញ្ចឹងយើងខាតច្រើនណាស់គិតទៅយើងខាតច្រើនណាស់ប្រសិនបើយើងមិនបានប្រយោជន៍អំពីជីវិតនេះនោះណាគឺយើងខាតបង់ណាឥឡូវនេះពុទ្ធបរិស័ទបានមកចម្រើននៅកុសលសម្រាប់ខ្លួនឯងគឺជាការចំណេញពេលចំណេញនៅអាយុដែលអស់ទៅក៏ពិតមែនប៉ុន្តែយើងចំណេញមកវិញនៅបុណ្យកុសលមិនងាយទេការដែលអប់រំចិត្តក្នុងគណៈមួយគណៈមួយគណៈនឹងមានផលមានអានិសង្ស ក្រៃលែងណាស់ណាគាត់តែគណៈដែលអត់ធន់គណៈដែលកំចាត់បងទៅនៅក្នុងអកុសលថ្នាក់លោភៈឬក៏ទោសៈមួយគណៈមួយគណៈគឺមានផលច្រើនណាស់មានអានិសង្ស នឹងក្រៃលែងយើងមិនចាំបាច់ស្វែងរកបុណ្យណែណាដែលក្រៃលែងជាងការដែលយើងអប់រំចិត្តនោះទេឃើញទេអប់រំចិត្តមិនឲ្យខឹងអ្នកដតីមិនឲ្យស្អប់អ្នកដតីអប់រំចិត្តមិនឲ្យជាប់ជំពាក់ទៅនៅក្នុងកាមគុណណាអប់រំចិត្តមិនឲ្យជាប់ជំពាក់ទៅនៅក្នុងរូបសម្លេងខ្លាំងរស់ផោថាពៈណាអប់រំចិត្តយ៉ាងហ្នឹងមេត្តាអានិសង្ស ក្រៃលែងណាស់ក្រៃលែងមែនទែនព្រោះជាការសាងនៅឧបនិស្ស័យដើម្បីធ្វើដំណើរចេញផុតអំពីវដ្ដៈណាភព3នេះគឺជាភពដែលពោពេញទៅដោយការចង់បានការជាប់ជំពាក់ឬក៏ការបន្ទុះការស្អប់ចំពោះអ្នកដតីចំពោះអ្វីអ្វីក្នុងលោកនេះអញ្ចឹងញាតិញោមដែលព្យាយាមកម្ចាត់បងទៅនៅក្នុងអកុសលហ្នឹងបានព្យាយាមធ្វើដំណើរចេញអំពីភពដែលពោពេញទៅដោយអកុសលណាភព3គឺជាភពដែលមានលោភៈទោសៈមោហៈណាមិនកន្លងបងឡើយណាមិនកន្លងបងជាអកុសលនោះឡើយអញ្ចឹងញាតិញោមឥឡូវហ្នឹងកំពុងតែជាយាមកំចាត់បងទៅនៅក្នុងអកុសលមានលោភៈទោសៈមោហៈជាដើមហ្នឹងគឺជាការដែលជាយាមធ្វើដំណើរចេញផុតអំពីភព3ហ្នឹងឯងមានសេចក្តីជាយាមមាននៅវិរិយៈការអប់រំចិត្តនឹងបន្តិចម្ដងបន្តិចម្ដងយើងអាចធ្វើមួយថ្ងៃមួយខែឬមួយឆ្នាំដើម្បីឲ្យបានឆ្លងផុតអំពីអកុសលនោះបានទេ
យើងអាចទៀមទាក្នុងរយៈពេលខ្លីហើយបានសម្រេចនោះទេគឺទៀមទាការព្យាយាមហើយមិនបោះបង់ការព្យាយាមបុគ្គលដែរលះបង់នៅសេចក្តីព្យាយាមហើយគង់នឹងឃើញលទ្ធផលនៃការដែលលះបង់នៅសេចក្តីព្យាយាមហើយបុគ្គលដែលប្រព្រឹត្តនៅសេចក្តីព្យាយាមក៏គង់តែនឹងបានឃើញនៅលទ្ធផលនៃការប្រព្រឹត្តនៅសេចក្តីព្យាយាមនឹងជាការពិតដូចជារឿងរ៉ាវរបស់ព្រះបរមពុទ្ធសាសន៍ព្រះជនកណាដែលបានបំពេញនៅវិរិយបារមីក្នុងកំណើតដែលព្រះអង្គបានលិចសំពៅលិចសំពៅធ្វើដំណើរពីស្រុកកណ្ដៀមកសុវណ្ណភូមិមកលិចសំពៅលិចសំពៅទៅព្រះអង្គជាយាមហែលឆ្លងសមុទ្រហើយសមុទ្រងាយណាស់ទៅហែលឬវិញនោះมันងាយទេងាយសោះឡើយហើយប៉ុន្តែព្រះបរមពុទ្ធសាសន៍មិនលះបង់នៅសេចក្តីព្យាយាមมันបោះបង់នៅការព្យាយាមនោះឡើយព្រះអង្គព្យាយាមជានិច្ចដល់ថ្ងៃអបោសុតក៏សមាធិអបោសុតទៀតណាហើយធ្វើដំណើរ7យប់7ថ្ងៃហើយទេពធីតាឈ្មោះមនីមេខលាណាសាក់សួរឃើញព្រះបរមពុទ្ធសាសន៍កំពុងតែហែកទឹកចឹងសាក់សួរថាបុគ្គលណានេះការមិនឃើញត្រូវក៏ព្យាយាមអ្នកព្យាយាមហែលនៅក្នុងកណ្ដាលសមុទ្រអ្នកដឹងនៅអំណាចនៃប្រយោជន៍ដូចម្ដេចក៏ព្យាយាមអីក្រៃពេកម្លេះណាអ្នកដឹងផលប្រយោជន៍ដូចម្ដេចនឹងអ្នកឯងកំពុងតែហែលនៅទឹកសមុទ្រដែលមិនមានត្រើយយ៉ាងណឹងនោះតើអ្នកឃើញប្រយោជន៍យ៉ាងណាដែលព្យាយាមអីក៏សម្បើមយ៉ាងនេះណាបាទព្រះបរមពុទ្ធសាសន៍តបថាមនីទេវតាខ្ញុំពិចារណាឃើញនៅវត្តនៃសត្វលោកនិងអានិសង្ឃនៃសេចក្តីព្យាយាមព្រោះហេតុដូច្នោះខ្ញុំសំបីមិនឃើញត្រូវក៏នៅតែព្យាយាមក្នុងកណ្ដាលសមុទ្រដែរទោះបីយ៉ាងណាក៏ត្រូវតែព្យាយាមដែរទោះបីជាមិនឃើញត្រូវក៏ដោយព្រោះបានពិចារណាឃើញនៅការប្រព្រឹត្តរបស់សត្វលោកនិងអានិសង្ឃនៃសេចក្តីព្យាយាមសេចក្តីព្យាយាមនឹងមានអានិសង្ឃក្រៃលែងដែលបុគ្គលកំពុងតែប្រព្រឹត្តនៅសេចក្តីព្យាយាមនោះបានទេតិដាឈ្មោះមនីខេមនីមេខលាហ្នឹងក៏បានពោលទៀតថាអ្នកមិនឃើញត្រូវនៃសមុទ្រដ៏ជ្រៅប្រមាណមិនបានណាការព្យាយាមតាមកម្លាំងរបស់បរោះជាអ្នកព្យាយាមសះសូន្យទេអ្នកមិនដល់នៅត្រើយទេមុខតែនឹងស្លាប់ហើយណាណាទៅហែក្នុងសមុទ្របាននោះការព្យាយាមយ៉ាងណាក៏គង់តែស្លាប់ដែរទេតិដាហ្នឹងពោលទៅអញ្ចឹងបានព្រះបរមពុទ្ធសាសន៍ពោលតបទៅវិញទៀតថា
បុគ្គលធ្វើតែកិច្ចរបស់បរោះទើបជាអ្នកមិនមានបំណងក្នុងរវាងពពួកញាតិពួកទេវតានិងពួកបិតាជាព្រំទាំងមិនក្តៅក្រហាយក្នុងការជាខាងក្រោយការដែលមាននៅសេចក្តីព្យាយាមគឺមិនមាននៅសេចក្តីក្តៅក្រហាយទេណាតែការដែលមិនមានសេចក្តីព្យាយាមគឺមិនក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយដូចយើងព្យាយាមអ្វីមួយអញ្ចឹងបើថាព្យាយាមហើយមិនបានសម្រេចក៏យើងមិនស្ដាយក្រោយដែរបើតែបើយើងបានព្យាយាមសោះស្ដាយក្រោយណាស់ណាដែរទេវតាក៏ពោលទៀតថាការងារណាមិនគប្បីសម្រេចដោយសេចក្តីព្យាយាមទេការងារនោះជារបស់ឥតផលមានសេចក្តីលំបាកជាកម្រៃសេចក្តីស្លាប់រមែងសម្រេចដល់បុគ្គលណាបុគ្គលនោះមានប្រយោជន៍ដោយម្ដេចដល់សេចក្តីព្យាយាមក្នុងការងារនោះថាមានការងារខ្លះនឹងទោះបីព្យាយាមយ៉ាងណាក៏វាអត់ផលដែរពីមានការងារខ្លះដែលព្យាយាមហើយវាអត់បានសម្រេចមែនទេហើយនឹងដល់នៅសេចក្តីលំបាកជាកម្រៃដល់នៅសេចក្តីស្លាប់ហើយបុគ្គលនោះមិនបានប្រយោជន៍អំពីការព្យាយាមនៅក្នុងការងារនោះទេព្រះបរមពោធិសត្វពោលទៀតថាមនាលទេវតាបុគ្គលណាដឹងច្បាស់ថាការងារមិនក៏បីសម្រាប់បីពិតហើយមិនរក្សាជីវិតរបស់ខ្លួនបុគ្គលនោះបើបន្ថយសេចក្តីព្យាយាមគង់ដឹងនៅផលនៃសេចក្តីខ្ជិលនោះមិនខានដែលដឹងច្បាស់ថាការងារមិនសម្រេចដោយពិតហើយមិនរក្សាជីវិតរបស់ខ្លួននោះបុគ្គលនោះបន្ថយការព្យាយាមទៅទៀតនោះវានឹងដល់នៅភាពបរាជ័យព្រោះនៃសេចក្តីខ្ជិលនោះឯងព្រោះការខ្ជិលនឹងឯងមនាទេវតាបុគ្គលពួកខ្លះក្នុងលោកនេះការឃើញនៅផលនៃសេចក្តីព្យាយាមហើយតែមិនប្រកបនៅការងារទាំងឡាយការងារទាំងឡាយនោះសម្រេចខ្លះមិនសម្រេចខ្លះមនាលទេវតាក្រែងអ្នកបានឃើញផលនៃកម្មដ៏ជាក់ច្បាស់ដោយខ្លួនឯងហើយដែរជនទាំងឡាយដែលតែលិចលងហើយខ្ញុំនៅឆ្លងទាំងបានឃើញនាងដែលឋិតនៅក្នុងទីចិត្តនៃខ្ញុំថាទេវតាឯងបានឃើញតែអ្នកដែលអត់មានសេចក្តីព្យាយាមលងទឹកស្លាប់អស់ហើយហើយខ្ញុំនេះដែលកំពុងតែហែទឹកនេះយ៉ាងហោចណាស់ក៏បានឃើញអ្នកដែលនៅក្បែរយើងដែរការព្យាយាមរបស់យើងមកដល់ពេលនេះគឺបានឃើញអ្នកនេះគឺជាសេចក្តីសម្រេចរបស់ខ្ញុំខ្ញុំនោះនឹងព្យាយាមតាមសមគួរដល់សេចក្តីអង្អាចសមគួរដល់កម្លាំងខ្ញុំកាលទៅដល់ត្រើយនៃសមុទ្រនឹងធ្វើនៅសេចក្តីព្យាយាមដែលបរោះក៏បីធ្វើព្យាយាមទៀតបើសិនបើបានទៅដល់ត្រើយសមុទ្រនឹងបន្តសេចក្តីព្យាយាមតទៅទៀតក្នុងកំណើតនឹងគឺព្រះអង្គពោពេញដល់សេចក្តីព្យាយាមបានទេតិដាថាការមហាសមុទ្រមានអន្លង់ទឹកដ៏ជ្រៅមានប្រមាណធំមានប្រមាណមិនបានប្រព្រឹត្តទៅយ៉ាងនេះអ្នកណាប្រកបដោយសេចក្តីព្យាយាមដោយធម៌រមែងមិនលេចចុះដោយកម្មគឺសេចក្តីព្យាយាមចិត្តរបស់អ្នកត្រេកអរក្នុងទីណាអ្នកនោះចូលទៅក្នុងទីនោះចុះនឹងក៏បានសរសើរណាអំពីសេចក្តីព្យាយាមនឹងរមែងមិនលេចចុះទេ
បើគាត់ដែលមានសេចក្តីព្យាយាមដើម្បីមិនលេចចុះទេសេចក្តីព្យាយាមចិត្តរបស់អ្នកដែលត្រេកអរក្នុងទីណាណាអ្នកចូលទៅក្នុងទីនោះចុះបានទេវធីតាហ្នឹងក៏បីតកងព្រះបរមពុទ្ធសាសនាដែលកំពុងតែហែទឹកហ្នឹងណាបីតកងមកព្រះបរមពុទ្ធសាសនាហែទឹកមក7យប់7ថ្ងៃហើយអញ្ចឹងដល់ប៉ះសម្ផស្សរបស់ទេវធីតាទៀតទៅតន់តន់មកសម្ផស្សតឹបលក់នៅលើដៃគេទៅណាព្រះបរមពុទ្ធសាសនាលក់ហើយទេវធីតាហ្នឹងក៏យកព្រះបរមពុទ្ធសាសនាហ្នឹងទៅដាក់នៅនឹងសួនឧទានរបស់ព្រះរាជាបោលជនុដែលបានសោយទីបង្គត់ទៅ7ថ្ងៃហើយយកទៅដាក់នៅនឹងថ្មមង្គលក្នុងទីនោះទៅហើយប្រាប់ទេវតានៅនឹងក្បែរនឹងថាជួយមើលបរិសនេះផងកុំឲ្យមានសេចក្តីអន្តរាយហើយក៏ក្របភួយនៅនឹងលក់ទៅណាលក់បាត់និយាយអំពីព្រះរាជាព្រះបាទតោលជនុតាំងតែអំពីសោយទីវង្គត់ទៅនឹងព្រះរាជាអត់មានទេអត់មានព្រះរាជបុត្រទេមានតែព្រះយតិព្រះយធីតាអញ្ចឹងមិនអាចក្រងរាជបានទេហើយពួកអាមាត្យហ្នឹងក៏បានសួរព្រះរាជាកាលដែរនៅបិឈួនមិនទាន់សោយទីវង្គត់នោះសួរថាតើនរណាអាចដើម្បីនឹងសោយរាជសម្បត្តិបានបានព្រះរាជារបស់តោលជនុហ្នឹងព្រះបាទតោលជនុហ្នឹងត្រូវជាម្ចាស់មីណាម្ចាស់មីរបស់ព្រះបរមពុទ្ធសាសនាណាតោលជនុហ្នឹងបាទតោលជនុហ្នឹងថាកំណត់ទ្រពធំ16ណាកំណត់ធំ16កន្លែងហ្នឹងណាគឺកំណត់ត្រង់ទីព្រះអាទិត្យរះ1កំណត់ត្រង់ទីព្រះអាទិត្យលិចណាកំណត់ខាងក្នុងកំណត់ខាងក្រៅណាកំណត់មិនមែនខាងក្នុងមិនមែនខាងក្រៅកំណត់ធំត្រង់ទីសម្រាប់ឡើងកំណត់ត្រង់ទីសម្រាប់ចុះណាកំណត់ត្រង់សាលព្រឹកធំទាំង4កំណត់ត្រង់ទី1យោជុំវិញកំណត់ធំត្រង់ចុងភ្លុកដំរីទាំង2កំណត់ត្រង់ចុងកន្ទុយកំណត់ក្នុងទឹកកំណត់ធំត្រង់ចុងឈើសហស្ធនូសហសថាមធនូហើយនឹងបលាំង4ជ្រុងនឹងអ្នកណាដែលអាចញ៉ាងនាងសៃលវីសៃវលីនាងសៃវលីរាជទេពីហ្នឹងរាជធីតាហ្នឹងឲ្យត្រេកអរបានអញ្ចឹង
អ្នកណាដែលអាចរកកំណប់ទ្របនឹងទាំង16កន្លែងនឹងឬក៏អ្នកណាអាចលើកធ្នូលើកធ្នូដែលមានកម្លាំង1000មនុស្សបានលើករួចណាកម្លាំងខ្លាំងបានលើកធ្នូនឹងរួចណាហើយអ្នកណាដែលអាចរកក្បាលដំណេកនៃបល្ល័ង4ជ្រុង4ជ្រុងអត់ដឹងថាខាងណា4ជ្រុងអញ្ចឹងរកក្បាលដំណេកបល្ល័ងនឹងឃើញនឹងអាចក្រងរៀបបានហើយឬក៏មិនអញ្ចឹងទេអ្នកណាដែលញ៉ាំងនាងសៃវលីរាជទេពីរាជធីតារបស់ព្រះរាជារបស់បោលជនុនឹងឲ្យត្រេកអរអានឹងក៏អាចក្រងរៀបបានដែរតាំងតែអំពីព្រះរាជាសោយទីអង្គត់ទៅគេគិតថាប្រមាណចំណុចនឹងអ្នកណាអាចរកបានអញ្ចឹងគេគិតថាមានតែឲ្យពួកសេនាបតីណាមេតបទៅលួងលោមបណ្ឌិតសៃវលីណាឲ្យបណ្ឌិតនឹងត្រេកអរទៅអានឹងគឺអាចក្រងរេកបានណាពួកកូនអាមាតពួកមេតបអីហ្នឹងសេនាបតីណាទៅលួងលោមបណ្ឌិតណានាងនោះឃើញគេមកអញ្ចឹងក៏ប្រើសពប្រើគ្រប់ឲ្យលៀងជើងឲ្យច្បាច់ជើងថ្ងៃនោះចង់យកចិត្តគេគេប្រើមិនក៏ព្រមដែរມັນយ៉ាងញាតញោមណាប្រើមិនក៏ព្រមដែរឲ្យក្មេកឬកូនប្រសាអញ្ចឹងណាបោកគោថ្មយំណាណាហ្នឹងចង់យកចិត្តគេឲ្យធ្វើមិនក៏ព្រមនាងនោះក៏ថាបរិសនេះគ្មានបញ្ញាធាក់មួយជើងទៅណាពុំដែរច្បាច់ជើងធាក់មួយជើងងាក់ក្រោយទៅហ្នឹងត្រឡប់ចេញមកវិញអត់បានសម្រេចអ្នកផ្សេងទៅទៀតនាំទៅអំបលួងលោមនាងនោះចេះតែប្រើសពប្រើគ្រប់ធាក់តលាក់មកវិញប្រមាណអ្នកក៏ទៅបញ្ចុះនាងហ្នឹងដែរណាស់រហូតដល់ថារណារត់ណាដែរអាចលើកធ្នូបានណាស់ណាទៅលើករួចធ្នូធ្ងន់សិនអីណារកំណប់ត្របក៏រមឃើញទៅរកផ្ទះព្រះអាទិត្យរះឯណាវាមិនដឹងព្រះអាទិត្យរះនៅណាឆ្ងាយហើយព្រះអាទិត្យមិនដឹងលេចនៅណារមឃើញអញ្ចឹងគេគិតថាធ្វើយ៉ាងម៉េចទៅដើម្បីនឹងរោគបរិជាបានចឹងគេថាមានតែផ្សងបោះសរត់តែណាបានព្រមព្រៀងគ្នាពួកអាមាត្យនឹងព្រមព្រៀងគ្នារៀបចំនៅសេះមង្គលដោយរត់មង្គលបោះផ្សងនៅបោះសរត់នឹងផ្សងរោគអ្នកណាដែរមានបន់អាចដើម្បីនឹងទទួលនៅដំណែងជាបរិជាគ្រប់គ្រងប្រទេសតទៅគេរៀបចំបរដ្ឋនឹងហើយ
ឲ្យរត់ហ្នឹងទៅខ្លួនឯងទៅឲ្យសេះហ្នឹងអូទៅខ្លួនឯងទៅណាក៏ទៅតាអ្នកផ្សេងផ្សេងនឹងខំឈរមុខផ្ទះឲ្យសេះនឹងមករកខ្លួនមិនទៅរកអីទៅហួសម្នាក់ហួសពីរហួសទាំងអស់អញ្ចឹងទៅសេះហ្នឹងក៏រត់ធ្វើដំណើរទៅកាន់សួនឥសានពួកបរោហិតពួករាជបរោហិតថាហូទាញសេះមកព្រោះសេះហ្នឹងធ្លាប់ទៅទៅខាងហ្នឹងអ្នកផ្សេងទៀតថាកុំទាញបាយតាមបដោសេះហ្នឹងតាហើយសេះហ្នឹងក៏ធ្វើដំណើរទៅណើទៅទៅប្រតិយសិនព្រះបរមពុទ្ធសត្វ3ជុំទៅហើយឈប់នៅនឹងក្បែរហ្នឹងហើយចង់ជើងហ្នឹងពួកអាមាត្យពួករាជបរោះហ្នឹងហេណាមកដេកទទូភួយអីលើថ្មហ្នឹងនាំគ្នាលបលបទៅទៅបើកជើងមើលបើសិនជាបើកទៅបរោះនឹងភ្ញាក់រត់អាហ្នឹងមែនអ្នកហ្នឹងអត់មានបន់ហើយអ្នកបើកទៅបើសិនជារត់ទៅណាឃើញគេមកអ៊ូអពេញតំណឹងជុំវិញអញ្ចឹងញាក់វិញ្ញាណអីអញ្ចឹងទៅហ្នឹងមែនអ្នកមានបន់ទេនាំគ្នាទៅបើកជើងមើលណាដល់ទៅបើកទៅតែប្រំពុសភញាក់បើកភួយមើលណាចេះទៅឃើញសត្វទៅមនុស្សជុំវិញនៅជុំវិញទៅតែប្រំពុសតទូភួយដេកទៅទៀតណាផ្ទុំតទៀតក្របភួយទៅទៀតណាអញ្ចឹងទៅបានគេទុំស្គរឡើងថាបរោះនេះបើកជើងព្រះបរមពោធិសត្វមើលថាលក្ខណៈរបស់បរោះនេះមិនមែនមានអំណាចព្រមតែគ្រប់គ្រងនគរហ្នឹងទេសកលចម្ពូទ្វីបនេះក៏បរោះនេះអាចគ្រប់គ្រងបានដែរអញ្ចឹងទៅបាននាំគ្នាទុំស្គរឡើងណាទូងស្គរទៅព្រះបរមពុទ្ធសាសក៏ភ្ញាក់ឡើងអង្គុយសួរពួកអ្នកឯងរកអីគេបបពិតព្រះរាជាសូមព្រះអង្គទ្រង់ទទួលនៅរាជសម្បត្តិថាទេអ្នកឯងមានរឿងអីមកឲ្យយើងទទួលរាជសម្បត្តិអីថាព្រះរាជារបស់ពួកយើងសោយទីវង្គតហើយអាចអត់មានប្រតិបត្តិអីទេអត់មានទេមានតែប្រតិបត្តិត្រីអញ្ចឹងសូមព្រះរាជាទទួលនៅរាជដើម្បីនឹងគ្រងរាជតទៅព្រះបរមពុទ្ធសាសថាបើអត់មានណាទទួលទេយើងទទួលក៏បានដែរទទួលទៅហើយនាំគ្នារៀបចំអភិសេកព្រះបរមពុទ្ធសាសនៅទីនោះឯងនៅទីនឹងហើយបានក្រោយមកក៏គេយាងព្រះបរមពុទ្ធសាសនឹងចូលទៅក្នុងព្រះបរមរាជវាំងនាងសីវលីឮដំណឹងមកមិនបានទៅឃើញផ្ទាល់ទេឮដំណឹងមកថាគេរោព្រះរាជាបានហើយអញ្ចឹងក៏ប្រើអ្នកបម្រើឲ្យទៅហៅព្រះរាជានឹងមកជួបយើងឥឡូវវឹងទៅ
្វាយបង្គំព្រះរាជាព្រះនាងមានព្រះសវណ្ណីឲ្យយាងព្រះអង្គចូលទៅក្នុងព្រះបរមពុទ្ធសាសមានខ្វល់នឹងគេនិយាយផងឲ្យឡែកដើរមើលប្រាសាទដើរមើលពីមានផ្សេងផ្សេងបង្ហើយទៅម្បាំងខ្វល់ខ្វាយគេឲ្យព្រះនាងឲ្យគេមកហៅអីអត់បានខ្វល់ខ្វាយទេឡែកជាប់មើលភាពអស្ចារ្យនៅក្នុងបរមរាជវាំងហ្នឹងព្រះនាងគឺត្រឡប់ទៅវិញប្រាប់ព្រះនាងមិនឲ្យគេមកអត់អត់មកទេទូបង្គំខំហៅគេថាព្រះនាងឲ្យហៅទៅជួបអត់មានស្ដាប់ទូបង្គំផងអីបរោះនេះក្រាន់បើតាឲ្យទៅហៅម្ដងទៀតទៅពីរដងក៏អញ្ចឹងបីដងក៏អញ្ចឹងហើយទៅព្រះអង្គក៏ធ្វើដំណើរតាមដំណើរហ្នឹងទៅព្រះនាងសីវលីឃើញព្រះបរមពុទ្ធសាសន៍ដើរមកយាងមកដើរអំណាចអង្គអាចដូចជារាជសីអញ្ចឹងឃើញគេស្រឡាញ់បាទណែឃើញគេទុនជកងបាទធ្លាប់តែអង្គអាចដែរគេមកអំបោសតធៈជើងធៈគេម្ដងនេះឃើញគេទុនជកងវិញណែទៅទៅជួបមានតែហៅគេណាទៅលិទ្ធជកងថ្វាយបង្គំព្រះរាជាក្រោកឡើងរាជាឲ្យក្រោកមុខគៀកកកទៅកន្លែងបលាំងទៅគៀកកកទៅណែអញ្ចឹងបានគង់លើបលាំងឯស្រួល4សួរពួករាជបរោះពួកអាមាត្យបរោះហិតនឹងសួរថាតើព្រះរាជារបស់អ្នកហ្នឹងមានអ្វីខ្លះដែលតម្រូវឲ្យយើងត្រូវធ្វើនោះថាប្រសិនបើអ្នកណាអាចរកនៅក្បាលដំណេករបស់បលាំង4ជ្រុងនេះបានគឺនឹងអាចគ្រងរាជបានហើយទី1គឺអាចធ្វើឲ្យពលាងទេវីនឹងត្រេកអរបានក៏អាចសោយរាជបានដែរព្រះបរមពុទ្ធសាសនាឡើយយើងឲ្យត្រេកអរតែអញ្ចឹងយើងធ្វើបានហើយចំណុចទី1ហើយមានអីផ្សេងទៀតអត់តែមានគឺឲ្យរកបលាំង4ជ្រុងនឹងព្រះបរមពុទ្ធសាសនាក្លែកទៅឃើញខាងណាក្បាលតំណែងអញ្ចឹងទៅចង់បញ្ជាក់ក៏ដកនៅស្នៀតសក់ដកស្នៀតសក់ហ្នឹងឲ្យពលាងទេវីនឹងយកទៅទុកហើយពលាងទៅទុកចាំមកក្បាលតំណែងហ្នឹងឯងអញ្ចឹងក៏បានប្រាប់ថានេះជាក្បាលតំណែងនៃបលាំងដែលមានរាង4ជ្រុងហ្នឹងណាដល់ពួករិទ្ធបរោះហ្នឹងក៏សរសើរពីបញ្ញារបស់ព្រះបរមពុទ្ធសាសន៍ហើយសួរទៀតថាព្រះជារបស់អ្នកហ្នឹងឲ្យធ្វើម៉េចទៀតថាឲ្យលើកធ្នូដែលមានកម្លាំង1000នាក់អស់ឥឡូវឲ្យគេសែងមកនាំគ្នាសែងយកមកធ្នូនឹងធ្ងន់ណាស់អញ្ចឹងទៅព្រះបរមពុទ្ធសាសន៍លើកធ្នូឡើងដូចជាគេលើកនៅកង់សម្រាប់ប្រវ័យខាអំបោះណាលើកឡើង
លើកបានហើយពួករាជបុរសហ្នឹងក៏អបអរសាទររាជារបស់យើងអស្ចារ្យខ្លាំងក្លាចឹងសួរទៀតតែរាជារបស់អ្នកហ្នឹងឲ្យធ្វើអ្វីទៀតថៃរកកំណប់ទ្របទាំង16ហើយរាជារបស់អ្នកហ្នឹងមានប្រាប់ចំណុចអីខ្លះទេថាប្រាប់យ៉ាងនេះយ៉ាងនេះចឹងទៅកំណប់ទ្របត្រង់ព្រះអាទិត្យរះណាកំណប់ទ្របត្រង់ព្រះអាទិត្យលិចបានព្រះបរមពូសាត់ថាឥឡូវល្ងាចហើយចាំស្អែកហើយចាំយើងរកទ្របហ្នឹងណារហូតដល់ស្អែកឡើងណាស្អែកឡើងទៅក៏សួរគេទីមួយនៅណាថានៅត្រង់ព្រះអាទិត្យរះព្រះបរមពូសាត់មិនបានចាប់ផ្លឹកនឹកឃើញទៅរឿងព្រះអាទិត្យរះមែនទេនេះសួរទៅវិញសុថាការដែលបរិជារបស់អ្នកនៅមានបច្ចុប្បន្ននឹងមានបាននិមន្តព្រះបច្ចេកពុទ្ធមកទទួលយ៉ាងហាននៅនឹងព្រះបរមរាជវាំងអត់ថាធ្លាប់នឹកឃើញថាព្រះបច្ចេកពុទ្ធដូចជាព្រះអាទិត្យអញ្ចឹងមានអានុភាពមានដៃជះដូចជាព្រះអាទិត្យណាអញ្ចឹងហើយពួករាជបរិហ្នឹងប្រាប់មកថាព្រះជារបស់អ្នកនឹងទៅទទួលព្រះបច្ចេកពុទ្ធនឹងនៅត្រង់ណាហើយគេប្រាប់ថានៅត្រង់ហ្នឹងតាណាមួយអញ្ចឹងណាខាងមុខព្រះបរមរាជវាំងទៅបើថាអ្នកឯងគាត់ទៅហ្នឹងហើយគាត់ទៅឃើញកំណប់ទ្របមែននៅហ្នឹងបើមិនណានៃហើយកំណប់ទ្របមួយទៀតនៅណាប្រាប់មកថានៅត្រង់ព្រះអាទិត្យលិចអញ្ចឹងព្រះជារបស់អ្នកកាដែលជូនដំណើរព្រះបច្ចេកពុទ្ធនឹងជូនត្រង់ណាថាជូនត្រង់នោះឲ្យគេទៅកោះកន្លែងហ្នឹងទៀតទៅឃើញកំណប់ទ្របហ្នឹងច្រើនហើយកំណប់ទ្របដែលនៅខាងក្រៅនៅខាងក្នុងមិនមែនខាងក្រៅមិនមែនខាងក្នុងនៃព្រះបរមរាជវាំងនឹងណាព្រះបរមពុទ្ធរកឃើញទាំងអស់ហើយនៅត្រង់ទីដែលព្រះអង្គឡើងនិងទីព្រះអង្គចុះណាសួរព្រះអង្គឡើងជីដំរីពេលណាកន្លែងណាប្រាប់ឲ្យគាត់ទៅនឹងទៅហើយពេលចុះទៅណាណាហើយត្រង់ប្រជុំនៃដើមសាលព្រឹកធំទាំង4ជុំវិញជើងក្រែណាកន្លែងម្លប់ត្រជាក់ជាងគេគឺក្រែហ្នឹងហើយណាមានម្លប់ត្រជាក់អញ្ចឹងសាលព្រឹកហ្នឹងគឺក្រែហ្នឹងគាត់កន្លែងក្បែរក្រែហ្នឹងឃើញទាំងអស់សិកំណប់ទ្របហើយនៅត្រង់ចង់ភ្លុកតម្រៃទាំងពីរនៅត្រង់កន្ទុយនៅក្នុងទឹកណាទាំងព្រះបរមពុទ្ធសាសនារបស់បានទាំងអស់មហាជនពួករាជបរោះពួកអាមាត្យនឹងឲ្យពរសព្វសាធការចំពោះព្រះបរមពុទ្ធសាសនាហើយព្រះបរមពុទ្ធសាសនានឹងក៏មានការត្រេកអររីករាយទៅនៅក្នុងការគ្រប់គ្រងរាជក្នុងឱកាសពេលនោះព្រះបរមពុទ្ធសាសនានឹងក៏ចង់ប្រកាសអំពីសេចក្តីជាយាមរបស់ព្រះអង្គ
ណាក៏បានទូលថាបរិសជាបណ្ឌិតត្រូវតែប្រាថ្នាមិនត្រូវនឿយណាយទេយើងឃើញច្បាស់ចំពោះខ្លួនឯងយើងប្រាថ្នាយ៉ាងណាក៏បានយ៉ាងនោះណាមានសេចក្តីព្យាយាមជាហេតុណាបរិសជាបណ្ឌិតត្រូវតែប្រាថ្នាមិនត្រូវនឿយណាយទេកិច្ចការងារណាដែលយើងប៉ងទៅប្រកបទៅដោយបញ្ញាហ្នឹងគឺមិនត្រូវថយក្រោយឡើយតែតែមានសេចក្តីព្យាយាមជានិច្ចយើងឃើញច្បាស់ចំពោះខ្លួនណាដែលយើងព្យាយាមនោះហើយដែលទេវតាបានស្រង់យើងមកដាក់នៅលើគោកស្រង់អំពីទឹកមកដាក់លើគោកនេះជាសេចក្តីព្យាយាមរបស់យើងយើងឃើញច្បាស់អំពីផលនៃសេចក្តីព្យាយាមណាមិនត្រូវលះបង់នៅសេចក្តីព្យាយាមទេបុរសជាបណ្ឌិតត្រូវតែព្យាយាមមិនត្រូវនឿយណាយទេយើងដឹងច្បាស់ចំពោះខ្លួនយើងប្រាថ្នាយ៉ាងណាក៏បានយ៉ាងនោះបុរសជាបណ្ឌិតត្រូវតែព្យាយាមមិនត្រូវនឿយណាយទេយើងឃើញច្បាស់ចំពោះខ្លួនឯងដែលទេវតាស្រង់អំពីទឹកមកដាក់លើគោកនឹងប្រកាសឲ្យមហាជននឹងបានដឹងអំពីផលនៃសេចក្តីព្យាយាមហើយបានពោលទៀតថានរជនមានប្រាជ្ញាសម្បីមានសម្បីសេចក្តីទុកប៉ះពាល់ហើយមិនគប្បីកាត់សេចក្តីប្រាថ្នាណាយើងសម្លឹងទៅដើម្បីដល់នៅគោលដៅទោះបីជាជួបឧបសគ្គជួបទោះបីជាជួបនៅសេចក្តីទុកយ៉ាងណាយ៉ាងណាសម្បីដល់នៅសេចក្តីសុខណាឬក៏យ៉ាងណាដែលជាការប៉ះពាល់ដ៏ច្រើននោះអត្តប្រយោជន៍ក៏មានមានប្រយោជន៍ក៏មានពួកជនអ្នកមិនត្រេះរិះរមែងដល់នៅសេចក្តីស្លាប់ណាដែលលះបង់នៅសេចក្តីព្យាយាមហើយនឹងដល់នៅសេចក្តីស្លាប់អញ្ចឹងអ្នកមានប្រាជ្ញាសម្បីសេចក្តីទុកប៉ះពាល់ហើយមិនគប្បីកាត់សេចក្តីប្រាថ្នាដើម្បីដល់នៅសេចក្តីសុខទេមិនត្រូវដកថយនៅសេចក្តីព្យាយាមនឹងណាព្រោះការព្យាយាមជាផ្លូវជាដំណើរដើម្បីដល់នៅសេចក្តីសុខព្រោះថាការប៉ះពាល់ដល់ច្រើនអត្តប្រយោជន៍ក៏មានមានប្រយោជន៍ក៏មានពួកជនអ្នកមិនត្រេះរិះរមែងដល់នៅសេចក្តីស្លាប់តែអត់មានការពិចារណាត្រេះរិះទេនឹងដល់នៅសេចក្តីស្លាប់មិនខានហើយហេតុដែលបុគ្គលមិនមានមិនបានគិតសម្រាប់ក៏មិនមានយើងអត់បានគិតទេក៏អត់មានសេចក្តីសម្រេចដែរហេតុដែលបុគ្គលគិតហើយវិនិច្ឆ័យទៅក៏មានមិនចំកើគិតដែរប៉ុន្តែវាមិនសម្រេចទៀតព្រោះភោគៈទាំងឡាយរបស់ស្ត្រីឬបុរសមិនមែនសម្រេចដោយការគិតទេតែដោយសេចក្តីព្យាយាមបន្ថែមទៀតហើយការគិតទៅបានសម្រេចដោយអំណាចនៃបុណ្យផងអ្នកខ្លះមិនបានគិតផងស្ទើរតែបានដែរឯងមកអាហ្នឹងក៏វាមិនប្រកបដែរប៉ុន្តែបើគួបនឹងសេចក្តីព្យាយាមទៀតគឺរំលែងបានដែរសេចក្តីសម្រេចអាហ្នឹងព្រះបរមពុទ្ធសាសន៍ទ្រង់ប្រកាសនៅសេចក្តីព្យាយាមក្នុងកំណើតដែលព្រះអង្គបំពេញនៅវីរិយបារមីហ្នឹងហើយបានក្រោយមកព្រះអង្គគ្រងរាជសម្បត្តិនៅនឹងក្រុងនឹងអស់រយៈពេល7000ឆ្នាំ
ណា7000ឆ្នាំមនុស្សណាមានបជនរហូតដល់7000ឆ្នាំណាហើយក្រោយព្រះអង្គមានបុត្រមួយឈ្មោះទីឃាវុកុមារណាដែលមានមហេសីគឺព្រះនាងសៃវលីហើយមានសៃស្នំដតីទៀត700ណានៅនឹងពេលមួយនោះព្រះបរមពុរស័ក្តិចង់ទៅក្រសាលនៅឧសៀនចង់យាងទៅតតឧសៀនក៏ធ្វើដំណើរគេរៀបចំតម្រៃរៀបចំសេះធ្វើដំណើរទៅព្រមទៅយាងទៅទៅប្រាប់ពួកនាងសៀនបាលនឹងថារៀបចំកន្លែងយើងទៅហើយពួកគេក៏រៀបចំទៅព្រះអង្គយាងទៅទៅឃើញដើមស្វាយមួយធំដើមស្វាយនោះមានផ្លែផ្លែពេញតែដើមហ្នឹងឯងរាជាទ្រង់យាងគង់ប្រថាប់នៅលើដំរីអញ្ចឹងទៅឈោងបេះនៅផ្លែស្វាយនឹងមួយទៅយកទៅសោយទៅហើយព្រះអង្គយាងផុតទៅពួករាជបរោះពួកទាហានពួកអ្នកផ្សេងផ្សេងគាត់ហ្នឹងស្វាយដែលព្រះរាជាទ្រង់ពេញបតីអញ្ចឹងវាហៅជាមង្គលហើយវាជាល្អហើយសេរីសួស្តីហើយនាំគ្នាបេះម្នាក់មួយម្នាក់មួយហើយអ្នកផ្សេងបេះអត់បានកាច់មែកខ្លះកាច់បានដបងគប់គប់ឡើងខ្ទេចមកមកសទុះអស់ផ្លែលេងគេទៅហ៊ានមែនតិចណាកាច់ខ្ទេចអស់បាក់មែកងាយងាអស់នៅពណ៌នឹងសម្បល់អស់លេងទៅហើយមានដើមស្វាយមួយនៅក្បែរនឹងដែរមិនទាន់ផ្លែអត់មានផ្លែស្រស់អាស្លឹកមែកធាងនៅស្រស់ល្អអត់មានគេមកកាប់មកផ្លាងទេហើយបានក្នុងការនោះព្រះជាក៏ត្រង់ប្រសាសុសុនជានឹងហើយល្ងាចឡើងក៏ត្រឡប់មកវិញត្រឡប់មកអត់ឃើញផ្លែស្វាយបាត់ទៅណាអស់សួរគេទៅថាបេះអស់ហើយព្រឹកបាញ់តិចបាត់ហើយអីអាដើមស្វាយមួយតិចមើលគេអត់កាច់ចឹងឬអត់មានផ្លែផងណាគេទៅកាច់ទៅអីព្រះជានឹកដល់ខ្លួនឯងនេះនឹកដល់ខ្លួនឯងដែរនៅគ្រប់គ្រងរាជសម្បត្តិនេះរាជសម្បត្តិដូចជាស្វាយមានផ្លែអញ្ចឹងហើយការដែរមិនមាននៅរាជសម្បត្តិនេះជាអ្នករួចស្រឡះចាក់អំពីការកង្វល់ផ្សេងផ្សេងនោះដូចជាដើមស្វាយដែលមានមែកនិងស្លឹកស្រស់ល្អប្រកបដោយពណ៌សម្បល់អញ្ចឹងគាត់នឹកឃើញសង្វេគមែនតែនហើយក៏អត់មានបតីអីសបាយរីករាយអីនៅក្នុងអូសៀននឹងទៀតទេមហាជនក៏ពោលឡើងថាមនីគ្នាយើងដល់ចម្រើនព្រះជាត្រួតនៅផែនដីទាំងមូលជាម្ចាស់ក្នុងទឹងមិនដូចអំពីដើមសោះថ្ងៃនេះមិនត្រង់ក្រសាររបាំមិនត្រង់ធ្វើទុកក្នុងប្រតិយចំពោះចម្រៀង
មិនតតមរឹកមិនតតឧសៀនមិនតតហង្សទ្រង់គង់នៅស្ងៀមហាក់ដូចជាមនុស្សកណាទ្រង់មិនទ្រង់កាត់សេចក្តីសោះឃើញពរិជាថ្មឹងថ្មឹងសង្វេកណាសង្វេកមែនតើចឹងទៅបានព្រះបរមពុទ្ធសាសន៍នឹងតក់ស្លុតសង្វេកទៅចំពោះព្រះអង្គឯងនោះដែលកាដែលនៅគ្រប់គ្រងរាជចឹងមានបតីចង់ទៅបួសតាំងពីគ្រងរាជមកបាន7000ឆ្នាំហ្នឹងឥឡូវហ្នឹងមានបតីចង់ទៅបួសចឹងទៅគាត់ថាគឺមិនបានព្រះបច្ចេកពុទ្ធនឹងណាជាអ្នកបង្ហាញណាស់នំយើងបានទៅបួសដែរណោះចង់ទៅបួសណាចង់ទៅនៅក្នុងព្រៃដើម្បីកំចាត់បងទៅនៅកិលេសណាដែលជាគ្រឿងជាប់ចំពាក់នឹងហើយបានពោលថាព្រះបច្ចេកពុទ្ធទាំងឡាយទាំងក្មេងទាំងចាស់ជាអ្នកប្រាថ្នាសេចក្តីសុខមានសេចក្តីស្ងប់ស្ងាត់ជាប្រកដីប្រាសចាកចំណងគឺកិលេសគង់នៅក្នុងអារាមនៃបកុលណាណោក្នុងថ្ងៃនេះនឹកឃើញដល់សេចក្តីស្ងប់ស្ងាត់របស់ព្រះបច្ចេកពុទ្ធតែឥឡូវហ្នឹងព្រះបច្ចេកពុទ្ធទាំងចាស់ទាំងក្មេងហ្នឹងគង់នៅទីណាដែលលោកប្រាសចាកនៅចំណងគឺកិលេសហើយនោះណាស់នឹកឃើញអញ្ចឹងណាអ្នកប្រាជ្ញទាំងឡាយណាបានកន្លងនៅតណ្ហាជាអ្នកមិនមានសេចក្តីខ្វល់ខ្វាយនៅក្នុងលោកដែលកំពុងខ្វល់ខ្វាយណាអ្នកដែលមិនមានសេចក្តីខ្វល់ខ្វាយនៅក្នុងលោកដែលគេមនុស្សគេគ្រប់គ្នាកំពុងតែខ្វល់ខ្វាយនោះរស់នៅជាមនុស្សដូចគេដែរស្រាប់តែបុគ្គលនឹងជាអ្នកមានប្រាជ្ញាមានសេចក្តីខ្វល់ខ្វាយហើយគេដែលនៅនឹងដែរគេមានសេចក្តីខ្វល់ខ្វាយនឹកឃើញដល់ព្រះបច្ចេកពុទ្ធណាដែលអត់មានសេចក្តីខ្វល់ខ្វាយនៅក្នុងលោកនេះហើយបានថាខ្ញុំសូមថ្វាយបង្គំអ្នកប្រាជ្ញទាំងនោះជាអ្នកស្វែងរកនៅគុណធម៌ប្រសើរអំពីព្រះបច្ចេកពុទ្ធដែលមានសេចក្តីស្ងប់ស្ងាត់មានសេចក្តីសុខដល់ក្រៃលែងចេះរស់នៅជាមួយនឹងគេសាមញ្ញធម្មតាប៉ុន្តែសត្វតែមានសេចក្តីខ្វល់ខ្វាយគ្មានការកើតទុក្ខទៅអស់ចាបណ្ណាទៅណាហើយគេដែលរស់នៅដែរមួយថ្ងៃមួយថ្ងៃខ្វល់រឿងផ្សេងផ្សេងសពគ្រប់ប្រការខ្វល់ចំពោះជីវិតនឹងឯងបើដកការកង្វល់ទៅនៅក្នុងជីវិតនេះគឺមនុស្សយើងអស់ខ្វល់ហើយអស់កើតទុក្ខហើយប៉ុន្តែដល់ច្រើននោះគឺយើងខ្វល់ខ្វាយចំពោះជីវិតនេះឯងអ្នកប្រាជ្ញទាំងឡាយនោះកាត់ទំលាយនៅដំបាញជាបណ្ដាញដ៏មាំរបស់មច្ចុដែលមានមាយាចេញទៅរួចបុគ្គលណាក៏បីញាំងយើងឲ្យដល់នៅកតិលំអាននៃអ្នកប្រាជ្ញទាំងនោះបានណាឃើញដល់ព្រះបរមពុទ្ធិសិទ្ធដល់ព្រះបច្ចេកពុទ្ធដែលបានកំចាត់បងបំបាក់បងនៅបណ្ដាញគឺកិលេសដ៏មាំណាដែលបានរួចចេញផុតស្លាស់ចាអំពីបណ្ដាញដ៏មាំរបស់មច្ចុគឺសេចក្តីស្លាប់ហើយចេញទៅបាននោះព្រះបរមពុទ្ធិសិទ្ធនឹកសង្វេកចង់ព្យាយាមចាក់ចេញអំពី
រាជសម្បត្តិនឹងដូចពីប្រទេសមយៈអញ្ចឹងចង់ចាក់ចេញណាវាពោពេញទៅដោយសេចក្តីកង្វល់ណាការគ្រប់គ្រងបុត្រភរិយាទ្រព្យសម្បត្តិផ្ទះសម្បែងទីកន្លែងហើយទាំងអស់ហ្នឹងពោពេញទៅដោយការកង្វល់ណាខ្វល់ញាតិញោមអញ្ចឹងខ្វល់បណ្ណាទៅវានឹកឃើញរឿងផ្ទះរឿងសម្បែងទៅបន់វិញនឹកតែផ្ទះណាណាហើយប្រញាប់ទៅមិនហួយអត់មានណាមើលផ្ទះទេហ្នឹងមនុស្សយើងនឹកជាងគេគឺផ្ទះហ្នឹងហើយញោមជឿមជឿណាគ្មាននឹកអីក្រៅពីផ្ទះនេះទៅដល់ណាក៏ដោយពីហោថាឡូវផ្ទះហ្នឹងនៅវត្តតូបទៅណាឆ្ងាយបន្តិចអូយនឹកណានៅតូបឯងទៅមើលឃើញទេនឹកផ្ទះនឹកផ្ទះសំបែងនឹងជាងគេនេះគឺជាការកង្វល់ដែរតែព្រះបរមពុទ្ធវិស័ទនឹកអស្ចារ្យបុគ្គលដែលបានឆ្លងផុតអំពីការកង្វល់នឹងឯងហ្នឹងហើយក្រោយមកព្រះបរមពុទ្ធវិស័ទពោច្រើនទៅនៅក្នុងអំពីការដែលមានសេចក្តីព្យាយាមត្រូវលះបង់នៅទ្រព្យសម្បត្តិហ្នឹងណាញាតិញោមនឹងបានស្ដាប់ទៅនៅថ្ងៃស្អែកជាបន្តសូមអនុមោទនា